ចុច like comment share ហើយ comment សិន មិត្តភក្តិ យើង 3 នាក់ ដល់ comment នោះ យើង ត្រូវ comment ចា យើង ត្រូវ comment ថា CGS Realme 7 លេង game លឿន អស់ ស្ទះ ហើយ យើង នឹង ធ្វើ ការ ទូទាយ ទូទាយ ផង ថា តើ ក្រុម ណា នឹង ទទួល បាន ចុច ជំនះ បាទ ក្នុង comment តែ 1 ណា ក្នុង comment តែ 1 ធ្វើ 3 មុខ mention មិត្តភក្តិ 3 នាក់ សេ អសរ នឹង ខ្ជិល សេ copy ទៅ ហើយ នឹង ទូទាយ មក ថា វា leak ឬ មួយ ក៏ sweet poison ដែល ទទួល បាន ជ័យ ជំនះ ក្នុង ការ ប្រកួត វគ្គ ដាច់ ប្រត របស់ យើង តែ អត់ តត់ ទៅ ban រយ ទេ ឡើង ចូល ទៅ ដល់ random តែ ម្ដង ញ៉ាំ ខ្លាំង មែន ban Khalid បាទ mass scan ចុង ក្រោយ បាទ ឃើញ វា leak ban link ឯ នេះ ដែល ចូល ចិត្ត លេង ចាំង color haircut ដឹង ឲ្យ យើង ទៅ ប្រព័ន្ធ គឺ link នឹង roger ព្រោះ roger មក ក្បាច់ ដាច់ link ប្រវាក់ C ហ្មង បាទ ចឹង គេ សោះ ចាំង color ធំ ធំ ban នេះ ban បិទ ដៃ សេះ យក ហ្មង ខ្ញុំ សេះ យក ឲ្យ រយ link បាទ ô yo chu tóc lóc chạy đà hỏi mình sai miệng đi kia chu game này bắt slay lên chạy cò ba chu game này bắt slay lên chạy cò em làm sao xin slow kia cho mắt nhanh lên mong flick cái quả phi chơi có lên flick ba nâng bắt slay vấn đề vậy đã sầm khan ta switch đang cho chăng color vậy được có chân này chạy đà chăng color hai đứa chăng color ta chơi chấm rớt đó lo đại tế hai đứa ba sai club đại tế tại sai club cứ sửa chậm mình đến hero na đã nhảy nhảy đi mê khắng ba cứ ai chơi sai club chập bán tại chăng ở sol camera lan vô camera rồi cơ chàng ơi vẫn đang đứng đây kia ô Selena Selena what game này ruby tank ta ai chơi này chắc color một tiệt ớt rồi cơ hero tục mục island smile thế ba ô khu phải vô ta đong ba wow ba cho head solo land ba chúng ta có thể cho head right bán chứ mình sạch nghĩa rồi mới có trái đá ba rồi chỉ cho head mini silent game lock hai đứa đứng kia chẳng hai đứa mình ấy kịch pi skill ដ៏ សាហាវ របស់ ចៅហែត គឺ មាន មក បុក ហើយ នឹង មក បោះ ឡើង លើ មេឃ ហើយ អ្វី ដែល សំខាន់ បើ លេខ កប៉ា បោះ មួយ មក កើន បា អត់ ចាប់ វិញ ទេ អ្នក ដល់ ដី បាយ គូត តែ ម្ដង អញ្ចឹង បើ សិន ជា ចៅហែត លេខ បា ល្អ កប៉ោ ជាមួយ នឹង ហែខត បាច់ ចៅហែត ជាមួយ នឹង ឌីមេក បោះ ហែខត គឺ អត់ មាន អី ទប់ ហ្មង ហារិត មក ក្បាច់ គឺ ទៅ ហ្មង តែ សំខាន់ គ្នា បើ គាត់ មាន គេ ខត ឌីមេក របស់ ការ កប៉ោ គ្នា ដល់ ល្អ នេះ បាន ដែរ តែ យើង ចាំ ទស្សនា ទាំង អស់ គ្នា ផង ដែរ បា បា អញ្ចឹង នេះ ជា កប៉ោ របស់ ខាង ក្រុម Evil League ដែល គាត់ គិត ថា មក ក្បាច់ នឹង អាច យក ហារិត បាន ចាំ មើល យក បាន ចាំ ឥឡូវ custom អញ្ចឹង វា អត់ load ដាក់ top ដាក់ អី load ឲ្យ មក ណា ហើយ សបែក អី spot ក៏ load ដែរ យេ អត់ យល់ ដែរ បា បា lang ឲ្យឃើញឲ្យអីទាំងអស់កុំឲ្យថាញ័រផ្លោកឃើញថប់ឃើញអីគេញ័រដែរបាទចឹងយ៉ាងណាវិញក៏ click គាំទ្រជាមួយនឹងការប្រកួតរបស់យើងផងដែលយើងសង្ឃឹមថាការប្រកួតរបស់យើងនឹងកាន់តែឡើងទៅឲ្យនាំមកនៅជាមួយនឹងការប្រោះប្រដៅបបិសោតភាសាបាយរៀនកាន់តែច្រើនរវាង professional player ឲ្យនឹងនាំមកនៅការប្រកួតកាន់តែធំទៅផងដែរជាពិសេសគឺលំដាប់ផ្លូវអន្តរជាតិដែលមានជាមួយនឹង CGS យើងមាននេះ CGS Cambodia យើងនឹងសង្ឃឹមថាថ្ងៃក្រោយទៅយើងជួបជាមួយនឹង global របស់អន្តរជាតិម្ដងគឺ CGS ថៃឡាវមីយ៉ាន់ម៉ាម៉ាឡេឥណ្ឌូហ្វីលីពីនច្រើនណាស់បាទច្រើនមែនតើហើយនឹងអ្នកអរគ្នាអាចគ្រប់គ្រងជាមួយនឹង Codashop វិញផងដែរតាមរយៈការបុកបុកពេជ្រអញ្ចឹងណាបាទនៅក្នុង Codashop របស់យើងដែលផលិតជា platform ទូទាត់ពេជ្របានយ៉ាងងាយស្រួលរហ័សមិនតាន់ចិត្តដែលអ្នកអរគ្នាធ្លាប់ឃើញវីដេអូខ្លីៗដែលខ្ញុំនឹងក្បីធ្វើឲ្យមើលឲ្យជាមួយនឹង Codashop នេះទៀតអូ31 invite ball យកតាមនៅជាមួយនឹង blue ball ខាងក្នុងនេះអាចបាត់ជាមួយនឹង blue ball ផងដែរដែលសារតែកំពុងធ្វើការផេកជាមួយនឹង red ball មកតាន់ដែរទេបាទសាតាអ៊ំពូបាទអ៊ំពូ perform ជាមួយនឹង haircut វិញបាទប៉ា top 1 ពីមុនដូចឈប់ថ្មីដូចយ៉ាងមិនដែរណាគេទឹកដៃស្មៃល្អជាងប៉ាអូសេះយកបានមកហើយតោះយកសាយវត្តវត្តយកតាមដងអ៊ំពូកំពុងលោឈាមខ្លាំងតែសែនបាយធ្វើការ test មកដូចគួយកតាមដងទៅលើអ៊ំពូអ៊ំពូអាចនឹងដៃផងដែរបាទអ៊ំពូទៅតែលើ2អត់បើម្ដងនេះដាក់លេខជីងអស់ហើយ game អាចនឹងចាញ់ early ដែរឬទេដោយសារតែ evil league នាំមកនៅត្រាស់ដែកជាមួយកែ invader ប៉ុន្តែដូចតែបាននិយាយតាគេ defend ជាប់គឺងាងនេះគេចោះស្ដាំបាត់ហើយពីឡានខាងក្នុងនេះអានចូលខ្វាយដែរសេអូ depression យីហើយស្រាប់យកបានបាត់ហើយជាមួយនឹង spy ចិត្តល្អបាទវាណាចិត្តល្អអញ្ចឹងដែរសារតែវាឲ្យ speed យើងបាទ speed ឲ្យផ្លូវស្ទឹងនឹងចិត្តកណាញ់នេះ spy ចិត្ត spy ចិត្តកណាញ់នេះ spy ចិត្តកណាញ់អញ្ចឹងយ៉ាងណាវិញជាមួយ defender ទាំងពីរបានដែរទេខ្ញុំគិតថាបើសេះទូងឡើង level 4នឹងពេលតិចទៀតគឺគួរតែប្របាក់លេងជាមួយនឹងសេះខ្លាំងមែនតែនតែម្ដងជាមួយនឹង jungler harit និយាយទៅការ invade នេះគឺជាការ invade ដែលកំណត់ជោគវាសនានៃ game មិញបាន invade kill បានគឺ game បាទតែខ្ញុំធំមែនតើម្ដងហើយតែមាន level 4លេងហើយបាទតែគួរតែដាយ invade ចាញ់នេះខ្ញុំដាយ game នៅតែមានលំនឹងអញ្ចឹងសូមអរគុណជាមួយនឹងការប្រកួតរបស់យើងដែលឧបត្ថម្ភធំដោយ realme ដែលរៀបចំមកហ្មងបាទចៅជាមួយនឹងរង្វាន់ជាច្រើនមកខាងក្រុមការងាររបស់យើងប៉ុន្តែក្នុងនោះក៏មានជាមួយនឹងរង្វាន់ទូរស័ព្ទ realme 7ចឹងអ្នកដែលបានទូចេញណាបាទទូរស័ព្ទសេរីថ្មីទៀតទុំតែចេញសេរីថ្មីជាមួយនឹង spec.com សេរីស្ទើរតែ chip Helio G95 មុនគេបងអស់លោកពិភពលោក screen ដល់ទៅ6អ៊ីងកាឡាស់លបឿនច្បាស់90ហឺតថ្ម30ថ្ម5000មីលីអេមពែម៉ៅលបឿនសាក30វ៉ាត់
camera 64 megapixel ទាំងអ្នកចុចចិត្តថតវីដេអូទាំងអ្នកចុចចិត្តលេងហ្គេមមើលវីដេអូលេង TikTok នេះហ្នឹងបាច់តែម្ដងអញ្ចឹងកុំភ្លេចផងដែរបាទជាមួយនឹងទូរស័ព្ទកំពូល smartphone realme 7អ្នកដែលឈ្នះនឹងអ្នកដែលមានសំណាងនឹងមានឱកាសឈ្នះទូរស័ព្ទ realme 7ដោយធ្វើការទស្សនា live stream ពីដើមរហូតដល់ចប់ហើយធ្វើតាមលក្ខខណ្ឌដែលមានក្រុមការងារសរសេរនៅក្នុងចំណងជើង live stream គឺ like share ជា public ហើយ comment ទៅដាក់ឈ្មោះក្រុមដែលយើងគិតថាឈ្នះ mention ដល់ប្រាក់3អ្នកនិងសរសេរថា CGS realme 7លេង game លឿនអស់ស្ទះផងដែរបាទអរគុណច្រើនមែនទែនបាទកដាលយ៉ាងម៉េចដែរ playing silent ទី7សមដៃតែម្ដងក្នុងនេះមានការខួងកង្វល់មួយផងដែរអូវ៉ាដាច់ទេដៃខ្លីតែមកដែរខាងលើបាទធ្វើបាបខ្លាំងមែនតើពីអាមីធ្វើបាបទៅលើលូទូលូទូអត់រីខតទៅផ្ទះទេសារគាត់លោជាមួយនឹងឈាមចង់ការពារជាមួយនឹងត្រេទី1អានឹងបាត់បងខ្លួនឯងតែម្ដងជាមួយត្រេទី1នៅខាងក្រៅប៉ុន្តែមានការអ៊ីនវ៉េជាមួយនឹង Bluebird នឹងមិនផងដែរចុច purify 1លូទូដាក់លេងងាំងកំពុងហៅទីវិជាការហៅអូប៉ាជួយខ្ញុំខ្ញុំលោឈាមការពារទៅប៉មជាប់ទេ Yes វិញអូប៉ាមកលេងមេកវិញដូអូប៉ូទៅលេងជាមួយនឹង Hellcat វិញនេះខ្ញុំដែរហ្គេមអត់ទាន់មកបាយពូមន់រៀងខ្លួនដោយសារតែមិនទាន់វាយគ្នាសាច់ការអូអត់ទីយកតែម្ដងសែនបាយអែងដាច់លោចេញតន់ប៉ុន្តែនៅតែអាចដូចគ្នាប៉ុន្តែធោធោយកបាត់បាត់ទៅហើយពីអូប៉ូមានការ knock មួយទៀតអាទីជន់ចាំងចូល2 euro យ៉ាងម៉េចដែរនៅតែធ្វើការ load flick ចេញមកក្រៅផងដែរកិច្ចស្ដានដូចគ្នាបាទបាទ3 bus ចូលទៅខាងក្នុងខ្លួនអូប៉ូតែនិយាយចឹងនៅសារតែមិញទួង damage ចូលទៅដណ្ដើកអស់ហើយអញ្ចឹងគាត់ក៏អត់មានបើលេងគាត់ក៏អត់មាន damage លេងជាមួយនឹង team 5 minute ដូចគ្នាបានតែមួយបន្ទុះតែបំណងតែមិញហួរជាអ្នករកបានដោយការឃីលទៅលើសែនបៃដូចគ្នាផងដែរនៅតែសមាជិក EV League ថយមកយកបើវិញ3ម្ដងនេះគាត់ថាគឺ Oppo ដាក់វាយដោយសារតែ3បើ full តែម្ដងឃីលក្រុមហើយនឹងបើដៅបាទរងចាំតែគ្នារបស់គាត់យេចាប់អីឲ្យបើក map ល្អតែដោយសារអីគ្នាបើគេមក purify 3បាទ purify 3តែម្ដងអូសេះយកថាចាំលូតូនឹងធាក់ដែរគេទេ game នេះយ៉ាបាទយ៉ាងមិនដែរឃើញជាមួយនឹងសែរទះជើងសាទោផ្លាប់ប៉ុន្តែទី7បាត់បងជីវិតបាត់ហើយពី Oppo ធ្វើការ tag the kill បាទយ៉ាងមិនដែរអូច្បាស់មែនតើបាទក៏ដឹងថាធាក់ដាច់ទេតែបើគេបន្លែងមួយគាត់ហ៊ានតែក្រាកទេបាយគ្នាគាត់នឹងចិត្តនឹងទាំងអស់បាទល្អមែនតើមកជាការសហការគ្នាជាក្រុមរបស់ Evil League សោះច្បងធំដែលយើងស្គាល់ឈ្មោះរបស់ពួកគាត់ស្រីចាស់ជា team kit ប៉ុន្តែមកនៅ Evil League ក៏មិនអន់ពីគេដែរប៉ុន្តែ Lotus Flex ចេញផុតបាត់ហើយលោជន់អាទី fail ប៉ុន្តែ trade នៅខាងក្រៅអាចនឹងបាត់បងមកដែរដែលសារតែសេះគាត់មានជាមួយនឹង Bluebird មានអីកាច់ប្រៃផងដែរទៅខាងលើទូស្គៀបើកនេះអានឹងដាច់ជាមួយនឹងនេះយើងយកតាមដងយ៉ាងម៉េចដែរអានឹងខ្លាច់ជាហុងដាសកានេះដែរអូបាទវាយអត់ដល់ទេប៉ុន្តែកពោធ្វើការ depression មកដូចគ្នាប៉ាក់អីប៉ាត់ហើយប៉ុន្តែខាងលើមកដូចគ្នាប្លីងសាឡែនទៀះយកតាមដងសំដៃឡានអានឹងដាច់ដាច់យកតាមដងប៉ុន្តែក្នុងនេះមានការទូមួយប៉ាប៉ាបោះកូនឡើងលើមេឃលេងបាទបាននិយាយនិយាយទៅហ្គេមនេះអូប៉ូមកក្បាច់គេចង់ដាច់ទេបាទយ៉ាងម៉េចដែរទូមួយស្គៀខកបាត់ហើយយាខាងក្នុងនេះប្លីងសាឡែនជួបបាត់ហើយមកក្បាច់អីធៀវតាមដងចូលមកទាំងទីចំជាងចុច purify ក៏នៅតែដាច់ដូចគ្នាបាទសឹងតែបាន5 out គឺ C5 kill តែម្ដងប៉ុន្តែអ្វីដែលយើងឆ្ងល់ហើយរបស់ speed poison ជាមួយនឹងការ team fight យើងដឹងថាចូលរដាត់ដប់អត់ជុំគ្នាតែគាត់នៅតែចូលតចូលវាយម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណានេះគឺជាការ free kill ច្រើនមែនតើដល់សមាជិកវិលលីកដល់ទៅ7តទៅ0អូកាច់ប្រែវាយអ្នកខ້ອຍអូម្ដាយអ៊ីបយកតែម្ដងទៅលើឡានទីស្វែងទូមកខាងក្រៅប៉មដូចគ្នាម្ដាយពីរដៃទៀះយកតែម្ដងស្រូបស្គៀអ៊ីបបានហើយអូប៉ូមានការចងចាំខ្ពស់មែនតែនបាទតែគាត់ដឹងថាយ៉ាប់គាត់ដឹងថាគេអស់ purify នេះគេមកដែរអញ្ចឹងក៏គាត់នាំមកនៅជាមួយនឹង team fight ដែលគាត់អាច lock ទៅលើអ្នកដែលនៅក្រោយៗបានល្អមែនតែនបាទបាទអញ្ចឹងយ៉ាកោសរីគេមកដែរយ៉ាងម៉េចដែរលែនៅខាងក្រោមជោគជ័យយកតែម្ដងលោតជន់អាទីកិច្ចផុតដូចគ្នាអាមីយ៉ាងម៉េចដែរអាយទូសាច់របស់លូទូវិញផងដែរប៉ុន្តែវេជាមួយ Blue Boy យកតែម្ដងជោគសលែនម្ដាយពីរដៃដាច់សែបាត់ហើយបើអ្នកចូលមកពីសែនបៃលោតជន់មួយកិច្ចសានដូចគ្នាល្អមែនតើត្រូវជិះមានការតម្លែអាទីផងដែរមីសេលធ្លាក់លើមេប៉ុន្តែលូទូមកប្រទះជើងសាតោតែទេប៉ុន្តែគេឈាមពេញអត់ហ៊ានធាក់នោះទេសែនបៃក៏ដូចជាហួរក៏ប៉ុន្តែខៃស្គីខ្លាំងមែនតើដូចមានការគប់សានជាបន្តផងដែរ depression ចូលមកដើម្បីរងអោអូហួងសានឲ្យទៀតល្អមែនតើប្លុកជួយរបស់ស៊ីបដកថយសំងដែរបាច់បាទផាច់ជាប់ទៅលើហួរអីហើយបាទដូចជាឲ្យកណ្ដាក់ឈប់តាមតាមនំតលំដូចគ្នាដោយសារអីអាមីចោះកណ្ដាវងបានអាមីតែអាមីថាអេ purify គាត់ដល់10វិនាទីទៀតកុំលេងស្អីមកគេណាមួយសេះថាខ្ញុំសុំឲ្យខ្ញុំថយយកពីរបោះសិនទៅយើងអស់ឃីវមួយដែរឲ្យគេទៀតទៅអញ្ចឹងមិញអស់ឃីវមួយទៀតដូចជាអាមីដូចជាសោះតែកំហអេសេះសោះតែកំហមែនទេបាទអញ្ចឹងយ៉ាងណាវិញគឺហ្គេមធ្លាក់ទៅដល់កណ្ដាប់ដៃរបស់ក្រុម Evil League នៅ All League Game ដោយមិននឹកស្មានដល់ជាមួយនឹងការ
ជាប់បាន hacker ហើយទុកអាសាទុកឲ្យចាំង alert ធំទាំងពីរបែរតែ link មានតែប៉ុណ្ណោះខ្ញុំគិតថាគាត់យក link ពីដំបូងគាត់បានអាសាស៊ីនគាត់បានចាំង alert ធំលេងដូចប៉ុន្តែបែរតែសំខាន់គាត់ចង់រឿង hero land ឲ្យបានធំណាស់អូពោមកតែឯងទេកិច្ចស្ដានមួយផងដែរកាច់ប្រៃទៀះយកតាមដល់ទៅលើឡាន unstoppable are you kidding me អូពោច្បាស់មែនទេឲ្យរត់មិនទាន់ដូចគ្នាដៃលឿនហ្មងហាលឿនដៃស៊ីឆ្មាអូ my god link hacker ដៃលឿនយើងដឹងហ្មងបើគេជួយ verify មែនតែគេរត់ទាន់ឯងម៉ាត់ពងប៉ះពងប៉ងពឹងពឹងហ្មងបាទពឹងពឹងអ៊ូផ្ទះយកផ្ទះផ្ទះចាំងណែទៀតផ្ទះឲ្យឲ្យអស់ចិត្តមួយហ្នឹងផ្ទះមានតែគេក្នុងហ្នឹងអូណុកមួយជាប់ផ្ទះអាទីចូលក្លៀនជាងម្ដាយអ៊ីបាត់ហើយពី Bluetooth ថាស្ទៀលខៀលស្មៅមិញបើសិនអត់មានមនុស្សវាអត់លឺអស់លេងច្រាច់ឯងតែបើលឺចំនោះសុច្រាច់ខ្លាច់មកស្ដាប់ស្ដានបាត់ទៅហើយជាប់ចៃក្លោះចូលប៉មយ៉ាងម៉េចដែរជាប់2អេរ៉ូ depression ទៅការបើកឈ្មោះរបស់ single បតាដាច់អូពូបាត់ហើយ identify អូអត់ fail ទេហួរសេងឲ្យវៃ flick ចេញមួយបតាសោះហួរតែម្ដងនែឯងចង់ក្រោយតែម្ដងបតាឥបយកតែម្ដង double kill ជាកន្លែងដែលសេះសុតយកតែម្ដងនៅមកកូនម្នាក់ឯងអបាញ់មិញនេះពេលដល់ទី10គ្រាប់យកជាមួយនឹងការលេងរបស់ stand របស់ LAN បាច់បាយគូរបស់អូប៉ូក៏មានការទាញចូលទៅក្នុងប៉មរបស់ D7 នេះគ្នាមកខំបូនេះគឺអាចធ្វើឲ្យសេះទទួលបានជាមួយនឹង damage ដ៏ច្រើននៅក្នុងការ kill បាទទៅលើសមាជិករបស់ខាងក្រុម event នេះគ្នាផងដែរ game ព្រាម comeback មកវិញតែនៅតែចាញ់ដល់ទៅ 6k gold ដោយសារតែ kill ចាញ់ច្រើនពេកតែបាន2 kill មិញហ្នឹងមិញប៉ះ0ទេបាទនៅតែបាន2 kill អបាញ់មិញនេះដែរក្រុមyep event league អូមក fantastic តែជាប់ stand បាត់ហើយ LAN គ្នាដាច់ដូចគ្នាដោយសារឆេះជាមួយនឹងមុខ go Oh my god depression កាច់ប្រែទៅជាបន្តបន្តដែរសេះអូចូលមើលសិនកាច់ប្រែមើលមែនសិនយេចិត្តត្រជាក់មែនតើក៏ដល់ថា target no target បាទមិនដល់ target បាទទេសារដល់បាត់ហើយខាងទីជាការ target acquire ឬក៏ target located យេឥឡូវអត់មាន no target បាទជីជីមិនដែរសែនប៉ៃតឯងតែ alt យកតែម្ដង2គ្រាប់3គ្រាប់មុខខែម្ដងទៀតប៉ុន្តែសែនប៉ៃដាច់បាត់ហើយជួយមិនប៉ុន្តែរត់តែជឿសាទៅអូស្រោបស្គីវាយយកតាមដោតេស្វែនយ៉ាងម៉េចដែរបាទឥឡូវយើងគិតថា damage មានតែនៅសេះក្បីត្រូវអូស្តាន់ថាស្តាន់មកបាយអាចដាច់អូអឈូចាប់ព្រើឈូដល់អូជាន់ថែម្ដងពីអាមីជួយសង្គ្រោះបានប៉ុន្តែដើរបាទកំពុងជប់លៀងជាមួយនឹងសមាជិកអេវីលីកអូមិនមែនឡតយកតែម្ដងមិនហ្នឹងគឺអត់វាយដើរទេឃើញដើរទៅហ្នឹងគឺຕົកដើរកើតតែច្រឡត IQ កោបស្រីមែនតើពីអេវីលីកអូបេបមកហើយអាមីក៏ដូចជាមានការគោះមួយ fail ក៏ដូចជាមានការទូមួយបុកអាទីយកតែម្ដងចូលទៅលើអាមីក៏ដូចជាហួរខាងក្នុងនេះ3 hero slot ស្គៀវៃមកដាច់បាទយ៉ាងណាគាត់ goal ដាច់ទេដាច់គាត់គាត់និយាយពេលហើយគ្នាបើគាត់បានជាមួយនឹងការវាយជាមួយនឹង lot នោះទេ game នេះចិត្តក្តៅមែនតើអត់ស៊ីឡើងទី3នេះទុកតើកាត់តែច្រឡត់ fight early តែម្ដងបើនេះដេញវាយយកតែម្ដងអូត្រយវិញហ៎យទៅខ្ញុំគិតថា game ត្រាស់ game ទី1នេះគឺអូយនេះជាមូលហេតុតែគាត់ pick true ក្បីគឺគាត់ខ្វល់ហើយគាត់ pick hero ណាដែលមាន inside lock jungle គេតែប៉ុណ្្នឹងហើយអញ្ចឹងឲ្យតែ jungle គេអស់ damage hero ផ្សេងទៀតយទៅគាត់អាចស្រេបានអញ្ចឹង game នេះខ្ញុំគិតថាសេះវាយបាន2 kill នេះគឺដូចជា kill ចុងក្រោយរបស់គាត់ឯងជឿនេះសារ hero ដែលចាំ block គាត់មានតាមបញ្ចោ head ឈូហើយនឹង hair cut 3 hero នេះដូចគាត់នឹងដឹងវាយមិនហ្មង game នេះអ្នកនរគ្នាស្បែកខ្ញុំបើកាច់ប្រែទៅទៀតហើយ surprise គប់ stand ជាប់ទៅលើ depression ប៉ុន្តែក្នុងនេះយកបានតែគេទេលៀនដានមួយអូប៉ូវ៉ាមានចេញមានចូលលឿនខ្លាំងមែនតែប៉ុន្តែលូទូកពោគាត់ប៉មខាងក្នុងនេះមានតែសោស្លេចមួយទេគាត់បានជួយ T3 នៅខាងក្រោមមួយផងដែរប៉ុន្តែខាងលើកំពុងអូបាទ script លោកលើកទី3កើតឡើងហើយវាយយកតែម្ដងជាមួយ T3 អស់មីនៀតវាយហើយខាងក្នុងនេះប្លេងចូលស្លេតះយកតែម្ដងអពុះអញ fail បាទបាត់ហើយបាទតែស្រួយដែរណានិយាយទៅគាត់ទី3ប៉មក៏វាយចង់ដាច់ដែរលោកទូអត់ខ្វល់ទេវាយតែប៉មទេអូម្ដាយអីបាត់ហើយល្អមែនតែនយកបានជាមួយដល់បងទៀតនុកខែម្ដងទៀតប្លុកជាមួយបោស៊ីបលក្លោះមួយកវីមួយបាទឡើងឈាមបាទអូ my god ប្លុកបោស៊ីបលជាបន្តនុកមួយម្ដាយ triple kill enemy នេះឯង what are you doing បាទLast man standing សរអាមីចង់យាអាលទីទេអាលទីជូនជាមួយស្រុកស្គៀគួរយកតែម្ដងទៀតជឿសាតុបមិនដៃចង់ក្រោយ wipe out ក៏ដូចជាជីជីបាត់ហើយ game ទី1ចេញជំនះបានទៅលើ EVL League បាទ what team គិតថាជាក្រុមដែលតែងតែនាំមកនៅ top 4នៅក្នុងការប្រកួតជាច្រើនកន្លងមកតែការប្រកួតនេះ